មន្ត្រីបកប្រឆាំងលើកឡើងថាអនាគតប្រទេសកម្ពុជានៅពេលនេះកំពុងស្ថិតក្នុងក្តាប់ដៃលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលត្រូវជ្រើសរើសឬវៀងប្រយោជន៍និងប្រយោជន៍ផ្ទាល់ខ្លួនប៉ុន្តែប្រសិនបើបអាមេដឹកនាំខ្មែរក្តិតផលប្រយោជន៍គឺត្រូវតែប្រើកិច្ចព្រមព្រៀងអន្តរជាតិឆ្នាំ1991ធ្វើគោលការណ៍ទប់ស្កាត់មហាអំណាចដែលមានបំណងយាយីលើប្រទេសកម្ពុជា មន្ត្រីជាន់ខ្ពស់គណៈបក្សប្រជាជាតិលោកមីជសវណ្ណារាបានសរសេរលើកាន់នី Facebook របស់លោកនៅថ្ងៃទី10ខែកញ្ញាឆ្នាំ2021នេះថាមេដឹកនាំខ្មែរបច្ចុប្បន្នគួរតែសិក្សាអំពីអតីតកាលខ្មៅងងឹតដែលខ្លួនបានធ្លាក់ចូលក្នុងភ្នក់ភ្លើងសង្គ្រាមដោយសារមេដឹកនាំខ្មែរកន្លងមកហាក់ដូចជាមិនមានគោលជំហរនយោបាយការបដិសេធអភិក្រិតច្បាស់លាស់លោកថាប្រមុខរាជរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្ននេះក៏កំពុងធ្លាក់ចូលក្នុងលងអ្នកដឹកនាំចាស់ៗទាំងនោះដែរ ល <mí> ោកអានថាដើម្បីកុំអោយកម្ពុជាដើរធ្លាក់ទៅក្នុងជ្រោះដោយអតីតកាលទៀតនោះមេដឹកនាំប្រទេសកម្ពុជាបច្ចុប្បន្នមិនគួរប្រកាន់នេនីយាការនយោបាយលំអៀងជ្រុលហួសហេតុទៅរកប្រទេសចិនដោយវាយប្រហារមហាអំណាចលោកសេរីនោះទេព្រោះថាអ្វីដែលប្រទេសកម្ពុជាត្រូវធ្វើគឺការស្វែងរកការស្ដារនិងកសាងអភិវឌ្ឍសង្គមកម្ពុជាឡើងវិញតាមរយៈគោលនយោបាយការបរទេសជាមួយមហាអំណាចទាំងលោកសេរីទាំងលោកកូមូនីស ដើម្បីអនាគតប្រទេសកម្ពុជាភ្លឺស្វាងទៅថ្ងៃមុខលោកមីជសវណ្ណរាបញ្ជាក់ថានៅពេលដែលមានដឹកនាំប្រទេសកម្ពុជាអនុវត្តតាមគោលការណ៍ប្រជាធិបតេយ្យនិងគ្រប់សិទ្ធិសេរីភាពមូលដ្ឋានរបស់ពលរដ្ឋគឺជាការបង្ហាញលৈឆាកអន្តរជាតិយ៉ាងធំធេងអំពីការគ្រប់នីតិរដ្ឋស្របតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី1991ដែលជាអោក្រោះការពៀលខ្លួនពីការប៉ុនប៉ងរំលោភបំពានពីមហាអំណាចដោយជាសហរដ្ឋអាមេរិកឬចិនជាដើម លោកថាប្រទេសមហាអំណាចទាំងនោះក៏ជាម្ចាស់ហត្ថលេខីក្នុងកិច្ចព្រមព្រៀងអន្តរជាតិនេះដែរក្នុងការធានាសន្តិភាពនៅកម្ពុជាការលើកឡើងពី ಮಂತ್ರಿ ប្រជាប្រឆាំងរូបនេះធ្វើឡើងដោយរិះគន់មេដកនំរាជរដ្ឋាភិបាលកម្ពុជាដែលកំពុងបង្កើតនយោបាយការទូតល្អជាមួយមហាអំណាចកុម្មុយនីសចិនប៉ុន្តែងាកទៅបង្កអរិភាពនយោបាយការទូតជាមួយមហាអំណាចលោកសេរីទៅវិញ លោកនយោរដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់ចម្ងល់របស់ខ្លួនកាលពីថ្ងៃទី20ខែឧសភាឆ្នាំ2021ទៅកាន់ប្រទេសក្នុងតំបន់អាស៊ីនិងមហាអំណាចពិភពលោកដទៃទៀតដូចជាសហរដ្ឋអាមេរិកជាដើមថាបើកម្ពុជាមិនបានពឹងមហាអំណាចកុម្មុយនីសចិនតើឲ្យកម្ពុជាទៅពឹងមហាអំណាចមួយណាលោកហ៊ុនសែនបញ្ជាក់ថាដោយសារតែមានមិត្តចិនព្រះប្រទេសកម្ពុជាមានស្ពានឆ្លងទន្លេមានផ្លូវខ្វាត់ខ្វែងជាពិសេសវាក់សាំងប្រឆាំងជំងឺ Covid-19 នេះតែម្ដង បើមិនមែនមិតចិនជាអ្នកផ្ដោលអោយទេកម្ពុជាក៏មិនមានឆ្នាំចាក់បង្ការជួនប្រជាពលរដ្ឋរបស់ខ្លួនដូចសប្ដថ្ងៃនេះដែរប៉ុន្តែលោកមជាថាទោះជាយ៉ាងណាក៏ដោយប្រទេសកម្ពុជានៅតែស្វាគមន៍រាល់ជំនួយរបស់ប្រទេសនានាក្រៅពីចិនផងដែរជុំវិញបញ្ហានេះអ្នកខ្លលមើលសង្គមរិះគន់ថាតំណែងតំណងមិតដែកថែបរាជវងកម្ពុជានឹងចិនគ្រាន់តែដើម្បីខ្ចីដៃដៃខ្មែរផ្ទះខ្មែរធ្វើជាទីតាំងជំនួយនិងដើម្បីចំណេញពីផលអនុគ្រោះពន្ធ EBA ទៅលឿនទីផ្សារអឺរ៉ុបឬ GSP នៅទីផ្សារសហរដ្ឋអាមេរិកជាដើមដែលអាចឲ្យអ្នកវិនិយោគចិនទទួលបានផលចំណេញរាប់រយលានដុល្លារអាមេរិកក្នុងមួយឆ្នាំមួយឆ្នាំពីការអនុគ្រោះពន្ធលើមុខទំនិញដែលពួកគេបាននាំចិញ្ចင်းពីកម្ពុជាប្រភពដដែលបញ្ជាក់ថាបើទោះបីជាປີនេះប្រទេសកម្ពុជាត្រូវផ្អាកការអនុគ្រោះពន្ធពីសហភាពអឺរ៉ុបនិងភាពមិនច្បាស់លាស់ពី GSP សហរដ្ឋអាមេរិក ក៏ប្រទេសលុកសេរីទាំងនោះនៅតែទទួលចាំផ្ដល់ផលអនុគ្រោះពន្ធទាំងនោះដល់កម្ពុជាវិញជានិចប្រសិនបើរាជចរដ្ឋថាវិបាលលោកហ៊ុនសែនងាកទៅរកការស្ដារលទ្ធិប្រជាធិបតេយ្យគោរពគោលការណ៍សិទ្ធិមនុស្សឡើងវិញកាលពីអំឡុងខែតូឡាឆ្នាំ2020កម្ពុជាចិនបានចុះកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីទ្វេភាគីលើកដំបូងដើម្បីបង្កើនការនាំចេញពីកម្ពុជាទៅចិនបន្ថែមទៀតក្រោយពីសហភាពអឺរ៉ុបបានព្យួរការអនុគ្រោះពន្ធរួចមក ប៉ុន្តែកិច្ចប្រជុំព្រិនិច្ចកម្មនេះត្រូវគេមើលឃើញថាជាសហការមិនស្មើមុខគ្នាដោយក្នុងនោះកម្ពុជានាំទៅចិនមានចំនួនទឹកទួយណាស់បើប្រៀបធៀបទៅនឹងការចូលរបស់ចិនទៅប្រទេសកម្ពុជាមានទំហំជាទឹកប្រាក់រាប់ពាន់លានដុល្លារអាមេរិកក្នុងមួយឆ្នាំមួយឆ្នាំ